សហគមន៍មកពីរាជធានីខេត្តប្រកាសមុខពន្ធនាគារព្រៃសរនាព្រឹកថ្ងៃអាទិត្យនេះថាពួកគេនឹងប្រមូលផ្ដុំគ្នាតវ៉ាមុខពន្ធនាគារនេះរៀងរាល់មួយសប្ដាហ៍ម្ដងបើតុលាការមិនដោះលែងសកម្មជន17នាក់ឲ្យមានសេរីភាពវិញទីនោះការប្រកាសនេះធ្វើឡើងក្នុងវិធីរំដោះគ្រោះតាមបែបព្រះពុទ្ធសាសនានៅមុខពន្ធនាគារព្រៃសរនាថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2014នេះនៅអ្វីដែលក្រុមអ្នកតវ៉ាជឿថាពិធីនេះអាចជំរុញឲ្យសកម្មជនទាំង17នាក់ដែលកំពុងជាប់ឃុំរួចផុតពីការចោទប្រកាន់ទាំងអយុត្តិធម៌អើមានតែយុត្តិធម៌សម្រាប់ពួកខ្ញុំអលែងពួកគាត់មកវិញមកក្នុងពិធីតស៊ូមតិដោយសន្តិវិធីនោះប្រសង់ដែលបាននិមន្តចូលរួមបានសូត្រកំណាព្យបែបបន្ទន់ចិត្តឲ្យមន្ត្រីពាក់ព័ន្ធពិចារណាដោះលែងអ្នកតស៊ូមតិទាំងនោះឲ្យមានសេរីភាពវិញលេចជនក្នុងផ្ទះអើយខំទៅសំពាំងសាលាក្រំថ្លៃតែរឿងអាសោចដូចខ្មោចក្នុងព្រៃសាលាក្រុងអើយអាប់ព្រៃចាប់ម៉ែខ្ញុំតាំងកុកអោកុកព្រៃសោអើយដាក់តែអ្នកល្អអាក្រក់រួចផុតជន់រងក្រងទុកអើយឈឺចាប់ក្នុងចិត្តបដិញ្ញលោកអើយមិនគិតដល់រៀងរងក្រងសកម្មជនដែលកំពុងចម្រោះរបបរដ្ឋាភិបាលចាប់ឃុំខ្លួនទាំង17នាក់នោះរួមមានស្ត្រីជាសកម្មជនដីធ្លីនៅតំបន់បង្កក់9នាក់ស្ត្រីជាតំណាងសហគមន៍ថ្មកូលម្នាក់ដែលមានកូន7នាក់ក្នុងបន្ទុកព្រះសង្ឃគង់នៅវត្តស្ទឹងមានជ័យចំនួន3អង្គដែលសកម្មទាមទាររោគយុតិធម៌សង្គមនិងសកម្មជននយោបាយរបស់គណៈបកសង្គ្រោះជាតិចំនួន4នាក់កូនស្រីម្នាក់ក្នុងចំណោមកូនស្រីទាំង7នាក់របស់អ្នកស្រីភួងសុភីបសកម្មជនដីធ្លីនៅថ្មគោដែលកំពុងទៅជួបពន្ធនាគារគឺកញ្ញាសៀងសុខេងប្រាប់អ្នកសារព័ត៌មានពេលចូលរួមតវ៉ានោះថាពួកគេទាំង7នាក់កំពុងអត់អាហារបរិភោគដោយសារបងស្រីដែលទទួលបន្ទុកដោះស្រាយជីវភាពគ្រួសារធ្លាក់ខ្លួនឈឺមិនអាចទៅធ្វើការក្នុងរោងចក្រដោយធម្មតាបានបន្ទាប់ពីដឹងថាបដាយត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនកញ្ញាបន្តថាប្អូនតូចៗបង្ខំចិត្តឈប់ទៅសាលាហើយនៅពេលនេះចំណែកឯប្អូនអាយុ2ខួបអត់ទឹកដោះបាយកញ្ញាអំពីវនីវឲ្យតុលាការដោះលែងម្ដាយខ្លួនដើម្បីមកគ្រប់គ្រងកូនចៅវិញមន្ត្រីឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៅអង្គការលីកាដូលោកអំសំអាតដែលតាមដានករណីនេះមានប្រសាសន៍ថាពិធីបន់ស្រន់ដែលអ្នកភូមិកំពុងធ្វើនេះបង្ហាញថាពលរដ្ឋហាក់អស់ជំនឿលើប្រព័ន្ធដឹកនាំរដ្ឋក្នុងការស្វែងរកយុត្តិធម៌ជូនពួកគេទើបពួកគេងាកមកបន់ស្រន់ឲ្យវត្ថុស័ក្តិសិទ្ធិជួយអន្តរាគមន៍ទៅវិញលោកចាត់ទុកថាវិធានការចាប់ខ្លួននោះថាជារូបភាពគំរាមកំហែងសេរីភាពបញ្ចេញមតិយើងឃើញថាប្រជាពលរដ្ឋមកមុខពន្ធនាគាររបៀបនេះនៅលើពិភពលោកយើងអាចដែរមានទេមានតែប្រទេសកម្ពុជាមួយទេអញ្ចឹងគឺបង្ហាញអំពីភាពតុលាការមិនឯករាជ្យសាច់បាត់ទៅហើយយ៉ាងនេះក្តីមន្ត្រីរដ្ឋាភិបាលធ្លាប់អះអាងថាការចាប់ខ្លួនមនុស្សទាំង17នាក់ដាក់ពន្ធនាគារនោះគឺធ្វើឡើងតាមនីតិវិធីច្បាប់ដើម្បីពង្រឹងនីតិរដ្ឋនៅកម្ពុជាក៏ប៉ុន្តែអ្នកតាមដានព្រឹត្តិការណ៍សង្គមមើលឃើញថាអ្នកមានអំណាចដែលប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរសមត្ថកិច្ចមិនអាចចាប់ខ្លួនមកផ្ដន្ទាទោសបានទីដូចជាករណីឈូកបណ្ឌិតដកកំភ្លើងខ្លីបាញ់កម្មករ3នាក់ឲ្យរងរបួសកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2012ការបាញ់សម្លាប់លោកម៉ៅសុកច័ន្ទនៅគុលស្ពីនក្បាលថ្នល់
កាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2013ការសម្លាប់អ្នកលក់បាយនៅគល់ស្ពីនស្ទឹងមានជ័យកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2013ការសម្លាប់កម្មករ5នាក់នៅផ្លូវវែងស្រេងកាលពីថ្ងៃទី3ខែមករាឆ្នាំ2014ជាដើមដែលករណីនេះតុលាការមិនទាន់បង្ហាញខ្លួនជនដៃដល់នៅឡើយទី